បាទសួស្តីអ្នកសិក្សាទាំងអស់គ្នាបាទឥឡូវនេះគឺយើងមកធ្វើការសិក្សាអំពីបាទអក្សរសិល្ប៍ទំនើបរបស់ខ្មែរយើងបន្តទៀតបាទដែរនៅក្នុងមេរៀននេះគឺយើងនឹងធ្វើការសិក្សាទៅលើនិយមន័យបាទនៃអក្សរសិល្ប៍ទំនើបបាទចឹងយើងមើលទាំងអស់គ្នាថាតើដូចម្តេចទៅហៅថាអក្សរសិល្ប៍ទំនើបបាទអក្សរសិល្ប៍ទំនើបគឺជាបញ្ញត្តិដែលប្រទេសជាច្រើនបាននៅលើសកលលោកបានប្រើប្រាស់បាទហើយបញ្ញត្តិនោះគឺជាប់ទាក់ទងទៅនឹងសង្គមទំនើបហើយសង្គមទំនើបគឺជាសមិទ្ធផលនៃការរីកចម្រើនផ្នែកបច្ចេកវិទ្យាបាទនិងវិទ្យាសាស្ត្ររបស់មនុស្សជាតិបាទអក្សរសិល្ប៍ខ្មែរទំនើបគឺជាបាទអក្សរសិល្ប៍ដែលឆ្លុះបញ្ចាំងពីសង្គមមនុស្សបាទពីបញ្ហាជីវភាពរស់នៅបាទរបស់មនុស្សសុទ្ធសាធហើយនៅក្នុងប្រទេសកម្ពុជាយើងបាទការសិក្សាអំពីអក្សរសិល្ប៍ខ្មែរទំនើបគឺទើបតែចាប់ផ្ដើមតាមលក្ខណៈទំនើបនៅក្រោយពេលដែលបារាំងចូលស្រុកខ្មែរបាទហើយយើងមើលបន្តហើយបាទស្នាដៃអក្សរសិល្ប៍ដែលមានលក្ខណៈទំនើបបាទពេញលេញបានប្រសូតបាទចេញនៅពាក់កណ្ដាលបាទសតវត្សទី20តាមរយៈស្នាដៃរឿងសុផាតបាទគឺគ្រិស្តសករាជ1938បាទហើយរបស់លោកបាទរឹមគិនបាទនិងស្នាដៃរឿងបាទទឹកទន្លេសាបគឺនៅគ្រិស្តសករាជ1941បាទគឺជាស្នាដៃបាទរបស់លោកបាទកឹមហៈបាទដូច្នេះបាទគឺការសិក្សាទៅលើបាទអក្សរសិល្ប៍ទំនើបយើងគឺមានតែប៉ុណ្ណឹងបាទអរគុណបាទសូមជម្រាបលាបាទតេតតងជាមួយនឹងអក្សរសិល្ប៍ទំនើបនេះមានប៉ុណ្ណឹងណាបាទ